សូមអរគាយគ្រប់នឹងជម្រាបសួរបងប្អូនទស្សនិកជនជាទីគោរពនឹងជាទីរាប់អានជាពិសេសបងប្អូនដែលនិយមតាមដានរាល់វីដេអូនៅក្នុង channel របស់បាទឈ្មោះថាថា technology okay welcome lady and gentlemen again thank you for watching my channel ខា technology so today I want to show about video about the ខា technology ថ្ងៃនេះផងដែរខ្ញុំបាទនឹងមានវីដេអូមួយគឺក៏ដូចជាព័ត៌មានដែរគឺតាក់ទងនឹងរថយន្ត12 model ថ្លៃបំផុតចាប់ពី $10,000ដល់$40,000បាទដែលអត្ថបទនេះខ្ញុំបាទធ្វើការដកស្រង់ចេញពីសារព័ត៌មានក៏ដូចជាគេហទំព័ររបស់សបៃបាទឥឡូវនេះសូមបងប្អូនទស្សនាក៏ដូចជាសំដាប់ជាមួយនឹងព័ត៌មាននេះទាំងអស់គ្នាចង់ដឹងថាតើរថយន្ត model អីខ្លះដែលមានតម្លៃចាប់ពី $10,000ដល់$40,000លើលោកនេះមានរថយន្តទំនើបទាន់សម័យនិងមានតម្លៃខ្ពស់កប់ពពកជាច្រើនដែលសុទ្ធតែសេដ្ឋីទើបមានលទ្ធភាពទិញរថយន្តទាំងនេះមកប្រើបានថ្ងៃនេះខ្ញុំសូមបង្ហាញរថយន្តទំនើបសង្ហាទាន់សម័យ12 model ដែលមានតម្លៃខ្ពស់កប់ពពកចាប់ពី $10,000រហូតដល់$40,000អាមេរិករថយន្ត12 model ដែលមានតម្លៃរថយន្ត12 model ដែលមានតម្លៃបំផុតថ្លៃបំផុតនោះគឺ1រថយន្ត Mazda Zenvo TS1មានតម្លៃ$19,900,000បាទនេះបងប្អូនមើលរូបនេះគឺជារថយន្ត Mazda Zenvo TS1 ដែលមានតម្លៃរហូតដល់$19,900,000នេះរៀងវាអញ្ចឹងណាបាទពីរថយន្ត Mazda MC Leren បាទ Zena បាទហើយសូមអធិស្ឋានបងចំពោះបងប្អូនទស្សនិកជនផងដែរបើសិនជាខ្ញុំអានឈ្មោះរថយន្តនឹងអត់ត្រូវសូមមេត្តាជួយកែតម្រូវឬជា comment ផងដែរបាទគឺរថយន្ត Mazda MC បាទ MC Leren បាទ Leren បាទ Sena មានតម្លៃ$10,000,000អញ្ចឹងនេះគឺជារូបរថយន្ត Mazda សាររថយន្ត Sport បាទ Sport ផលិតដែលមានតម្លៃកប់ពពកតែម្ដងគឺ Mazda MC បាទ Leren បាទ Sena គឺមានតម្លៃរហូតដល់$10,000,000ហើយយើងមើលបន្តទៀតគឺលំដាប់ទី3គឺរថយន្ត Mazda MC Leren P1 LM ដែលមានតម្លៃរហូតដល់$3,600,000បាទ3កណ្ដក់សញ្ញា$600,000បាទនេះគឺរូបរាងរបស់វាគឺប្រភេទរថយន្តមានចឹងរៀងអត់ស្អាតតែថ្លៃបងប្អូនណាមើលណាជាលំដាប់មហាទេថៃចំណែកឯ number 4លេខ4គឺរថយន្ត Mazda Arras AF10 Hybrid អូប្រភេទរថយន្ត Hybrid ទៀតបាទមានតម្លៃ$1,200,000អញ្ចឹងនេះគឺរៀងរបស់រថយន្ត Mazda Arras AF10 Hybrid បាទ Hybrid វាជាប្រភេទរថយន្ត Hybrid បែរថាប្រើបច្ចេកវិទ្យាអគុយផងនិងម៉ាស៊ីនផងបាទរៀងវាអញ្ចឹងបាទ Arras AF ចំណែកឯរថយន្តទី5គឺរថយន្ត Mazda Mazenti បាទ Avantra បាទឈ្មោះវាបន្តិចបាទ Mazenti Avantraបាទមីលីកាវែលបាទមីលីកាវែលអញ្ចឹងសូមអានឈ្មោះមកទៀត Mazenti Avantra Malinkawel Li មានតម្លៃ $1,200,000បាទនេះរៀងវាអញ្ចឹង Sport បាទប្រភេទរថយន្ត Sport ផលិតបាទរៀងអត់ស្អាតទេតែថ្លៃបាទនេះគឺរថយន្ត Malikan បាទ Ligan បាទ Hyper Sport បាទបាទ LikanLikan Hyper Sport បាទមានតម្លៃ$3,400,000អូនេះរត់ថ្លៃទៀតបាទតម្លៃនេះគឺរហូតដល់$3,400,000បាទនេះគឺវិភេទរថយន្តហ្នឹងទ្វាបើកបាទមានចំហៀង
លេខ7គឺរថយន្តម៉ាក Lamborghini អញ្ចឹងបងប្អូនធ្លាប់ស្គាល់គឺម៉ាក Lamborghini បាទ Venino Roadster បាទ Roadster បាទបាទឡើយយើងតទៀតគឺរថយន្តម៉ាក Lamborghini Venino Roadster បាទមានតម្លៃ 4.5 លានដុល្លារអញ្ចឹងអានេះថ្លៃបាទយើងដឹងគឺរថយន្តម៉ាក Lamborghini បាទរៀងវាអញ្ចឹង Lamborghiniបាទរៀងអត់ស្អាតតែថ្លៃហ្មងបាទបន្ទាប់មកគឺរថយន្តម៉ាក់បាទកោបាទគីនិកបាទកោអ៊ីនិកសាក់រីគីត្រាអូបាទអានសុំអធិស្ឋានបងប្អូនណាខ្ញុំពិបាកអានឈ្មោះវាមិនដឹងអានមិនទេបាទបែអានអត់ត្រូវបងប្អូនកុំសើចបាទកោអ៊ីនិកបាទសិកបាទរីគារ៉ាបាទតម្លៃគឺ2លានដុល្លារបាទ2លានដុល្លារនេះយន្តនេះហើយលេខ9នឹងគឺរថយន្តម៉ាកបាទ Ferrari បាទ Ferrari Pininfarina បាទ Zergio បាទ Zergio បាទមានតម្លៃ3លានដុល្លាររៀងវាអញ្ចឹងបាទ3លានដុល្លារគឺវាឡានស្ពណ៌បាទបាទអញ្ចឹងនេះគឺបាទប្រភេទ Ferrari បាទ Ferrari បាទ Ferrari យីតោ Ferrari Ferrari Pininfarina បាទ Sicchio លេខ10នោះគឺរថយន្តម៉ាក Ferrari ដែរបាទ LaFerrari បាទ Aptera បាទ Aptera មានតម្លៃ 2.2 លានដុល្លារបាទនេះគឺរៀងវាអញ្ចឹងបន្តមកទៀតនេះគឺលេខ11គឺរថយន្តម៉ាកបាទBugatti Chiron បាទ Chiron មានតម្លៃ 2.7 លានដុល្លារបាទនេះរៀងមិនអញ្ចឹងលេខ12ចុងក្រោយគេនេះគឺរថយន្តម៉ាក Aston បាទ Martin Valkyrie បាទមានតម្លៃ 3.2 លានដុល្លារបាទនេះរៀងវាឬអត់អីចឹងភ្នែកធំធំហ្មងអញ្ចឹងណាបាទអញ្ចឹងឬមើលយើងមើលរថយន្តណាដែលមានតម្លៃថ្លៃជាងគេបាទយើងមើលគឺបាទគឺរថយន្តម៉ាក Lamborghini នេះឯងដែលថ្លៃជាងគេបាទ Lamborghini បាទ Venino បាទ Venino Roadster បាទ Roadster គឺមានតម្លៃហូត4.5លានដុល្លារឡាយនោះបាទគឺថ្លៃបំផុតឯងម៉ាក់នេះគឺលេខ7ហ្នឹងឯងបាទបាទអញ្ចឹងគណៈពេលនេះគឺខ្ញុំបាទសូមជម្រាបលាបាទអរលោកស្រីនាងកញ្ញាហើយក៏សូមខន្តីអភ័យទោសចំពោះបងប្អូនអរលោកស្រីនាងកញ្ញាផងដែរបាទបើសិនជាការអាននៅឈ្មោះរថយន្តដោយមិនត្រូវឬប្រការណាមួយសូមខន្តីអភ័យអធិស្ឋានផងដែរបាទពីសំណាក់បងប្អូនហើយបងប្អូនអាចខមមិនបាទមកខ្ញុំបាទសូមអរគុណគណៈពេលនេះខ្ញុំបាទសូមគោរពនិងជម្រាបលាបងប្អូនតែប៉ុណ្ណេះសិន